ដែលបានជាប់ឆ្នោតនៅទីបោះឆ្នោតទីពាន់8កន្លងមកនេះហើយខ្ញុំជាប់ឆ្នោតនៅមណ្ឌលកំពតនេះឯង បងប្អូនបានឮហើយគឺថាគណៈបក្សសាមគ្គីមានសម្លេងតិចមែនតែសម្លេងនៅតែមានណាគឺមានតាំងពីថ្នាក់ឃុំអ្នកចិត្តបងប្អូនបំផុតគឺបងអំពីអ្នកនៃកុំត្រីហើយបងប៉ាសាដៃការយកចិត្តទុកដាក់ការស្មោះនិងការងាររបស់គាត់ដែលក្នុងនាមគាត់ជាអ្នកតំណាងបងប្អូននៅថ្នាក់ឃុំណា ខ្ញុំដឹងមិនខំតកែមិនចឹងទេបោះឆ្នោតពីក្រុមកំពើបោះទៅបានជាប់តំណាងចាំទីនេះពួកយើងខ្ញុំមកពីគណៈបក្សសំណាងទីមានការទទួលខុសត្រូវណាស់តែបានធ្វើជាអ្នកតំណាងរាហើយទោះបីនៅថ្នាក់ឃុំក៏ដោយតែរៀបត្រូវការគឺយើងត្រូវតែមកដល់បងប្អូនមើលតើមានមេឃុំមកពីគណៈបក្សប្រជាជននៃឃុំបងប្អូនណាអត់មានទេខ្ញុំមានតួនាទីច្បាស់លាស់ណាស់ ចែកនៅក្នុងរដ្ឋធម្មនុញ្ញគឺចែកនៅក្នុងច្បាប់ទាំងអស់ច្បាប់បោះឆ្នោតច្បាប់អ្នកតំណាងនេះគឺមកនេះគឺបំពេញតួនាទីជាអ្នកតំណាងនេះហើយមិនមែនជាអ្នកញញឹមទេមែនទេបងប្អូនជាប្រធមនេះគឺខ្ញុំបាទសូមគោរពដល់មេធាវីជាទីគោរពខ្ញុំបាននេះមានហៅថាឈ្មោះដុកឆោងបាទ ទីមួយគឺនៅលើបញ្ហាដីនៅភូមិម្លៀងនេះគឺប្រជាពលរដ្ឋរស់នៅតាំងពីឆ្នាំទី90ប្រហែលនៅឆ្នាំ2000និង2001បាទមកមុនក្រុមហ៊ុនតែក្រោយមកទៀតត្រាប់តែមានក្រុមហ៊ុនខេមត្រីខកខុសព្រៃនេះគឺគាត់មកបណ្ដឹងប្រជាពលរដ្ឋនៅកន្លែងនេះមិនឲ្យរស់នៅបាទដូច្នេះយើងខ្ញុំក្នុងនាមជា ប្រជាជននៅកន្លែងនេះគឺរស់នៅអរិយាកាលខ្លះជាង10ឆ្នាំខ្លះ10ឆ្នាំខ្លះ8ឆ្នាំយ៉ាងតិចគឺស្របច្បាប់ទៅតាមច្បាប់ភូមិបាលតែខ្ញុំទូគាត់អំពីច្បាប់ភូមិបាលដែរតែលោកអភិបាលសុខគាត់ថាច្បាប់នេះគឺហួសហើយបាទហួសតាំងពីឆ្នាំ2001មិនយកមកអនុវត្តទេដល់ថាឆ្នាំ 2001នេះគឺថាច្បាប់នេះគឺมันអាចយកមកប្រើប្រាស់បានទេគេគេបាត់ចោលហើយបាទព្រមទាំងលោកប្រធានប្រិយដីត្រង់ដែរបាទដូច្នេះយើងខ្ញុំទាំងអស់គ្នាសូមកំណត់តដល់លោកជំទាវព្រមទាំងអស់លោកទាំងអស់ដើម្បីធ្វើយ៉ាងណាដើម្បីឲ្យប្រជាជននៅទីកន្លែងនេះនៅភូមិម្លៀងនេះគឺឲ្យទៅនៅតទៅទៀតបាទ ទំនុកតបរបស់យើងខ្ញុំគឺអត់មានចេញទៅណាទេអត់មានដូរផ្លាស់ទេបាទទី1ទី2ដូរផ្លាស់ទៅកន្លែងផ្សេងទៀតគឺយើងខ្ញុំមិនអាចទៅបានទេព្រោះយើងខ្ញុំនៅកន្លែងនេះគឺខ្ញុំយល់ច្បាស់ដែរថាខ្ញុំនៅត្រង់ច្បាស់ដែរឥឡូវអាជ្ញាធរមកដេញខ្ញុំដោយទៅទេឲ្យយកតែខោខ្លីទៅអញ្ចឹងគឺខ្ញុំមិនអាចទៅបានទេបាទសូមអាចទៅបានទេបើឲ្យខ្ញុំពឹងក៏ខ្ញុំមិនពឹងបានដែរ ឲ្យខ្ញុំរែកបានចម្រេចបានពីព្រោះខ្ញុំមកនៅអរិយាកាត់ដល់ឆ្នាំជាងហើយគឺសូមសំណពោអស់លោកជួយដោះស្រាយយើងខ្ញុំតទៅផងបាទសូមអស់យល់បងសូមអរគុណខ្ញុំសូមរុករុំអង្គាវក្រុមខេត្តអីទាំងអស់ម្លានេះសម្បណ្ណលៀងខ្ញុំកំរែកខាងបងសម្បណ្ណអូថែវក្រុមហ៊ុនទៅជួឆាយអស់ហើយមានសល់ស្អីទេខែ1ចា ไอ้ชูชายอ้อนั่งบอกยมได้ยมมาตรวจชูเป็นกำลังด้วยจังเอ้ให้ยมมอนี่กับพี่กับเพียเราจะต่อไปผมเจ้ายมต้องเอามาสมบูรณ์เนี่ยเอาชมเกิดเจ้าหน้าบอกสมบูรณ์ได้ยมเด้งได้ยมเจ้ยยมมันได้เกิดเจ้าหน้าเต้จำนำยมนำบานใส่เฮ้ยรถตู้ชูโจชูลางนั่งด่าได้บ้าพระองค์ทางบุญดังอ้อชูผมบัดพ่อตั้ง ตั้งปีโกละบองตั้งปีดาวเชอร์หุ่นจอต่างอ้อมาดมยำขังบงหกบกหกขังบงมึง
nhóm bên này bớt nhóm platinum lâu bớt cây cho bỏ miên miên tặng ớt mà chuốc nhóm đặng nhiên ban ra này thì bớt ơ à ban co phi của thơ ôi khung tha thà cho ban co phi ơ chọc dây ngà mươn thà ban co phi thơ dùm nửa tơ đó thì nhóm có to thà cho dùm nửa nắng ôi bị chết dùm dùm nó có lấy ná dùm nửa ấy bỏ ơi đây nhóm to chẳng tiết còn lấy ná có khung to đây đời lụng chơn tổ mơ thằng bông nâng bàn áo chặt nhóm đây nhóm là mũi trao chặt đắp tăng với trao nhóm gặp buồn đi lâu trao nhóm cầm lo hơi chặt cặp đặt đây thật tê nâng nhóm nhóm ớt bao nhóm còn nâng à